ឧបាសិកានេធិនឹងជាអធិបតីនៃបុណ្យជាធំជាធំនៅក្នុងបុណ្យនឹងជាអ្នកធំហើយបើយើងនិយាយក្នុងឋានៈគេថាស្មើនឹងលោកជំទាវនេធិថ្ងៃនោះពួក
Trời ơi, quốc thông minh ở xa. Bởi vì quốc thuốc
ក្រៅតម្រូវអនុគាត់គាត់ទៅជាគេមានបើគាត់វាទៀតសាលាដោយលោកនៅលើក្រែគាត់ឲ្យត្រូវទៀតសាលាយ៉ាងម៉េចហ៎បើគាត់រៀនខ្ពស់ស្រោងអញ្ចឹងទៅដូចអ្នកស្មោលអីអញ្ចឹងខ្ពស់អញ្ចឹងកាត់ទៅតាមខ្ពស់ហ្នឹងហើយបើត្រូវជាមួយនឹងរៀនគាត់ហើយវាត្រូវទៅតាមយុគសម័យនេះពេញនិយមអី វិញបបាន់ញោមបាសិកានេតិនេះគាត់និយមអីសំលៀកបំពាក់សម្រាប់ទៅវត្តមកកាផ្លេទៅសម្រាប់គាត់ទៅចូលរួមពិធីអីណាមកកាផ្លេទៅពីកាផ្លេទៅឬក៏ខ្វះលទ្ធភាពទៅមកកាផ្លេទៅឬក៏ថាអូវាខ្សត់លុយទៅផ្សារដើរកន្លែងនេះចិត្តនេះឧទាហរណ៍ពេញមកកាផ្លេមកគាត់គាត់កន្លែងពណ៌អី ទីបាសការនេតិចូលចិត្តពណ៌ការជួបឬពណ៌សឬក៏ពណ៌អីតែញ៉ាពណ៌នឹងតម្រូវគាត់ទៅដល់លោកឪពុកដែលចាស់ហួនអញ្ចឹងគាត់ពូកណ្ដឹងអីប៉ណ្ណឹងតែញ៉ាអីទៅគាត់តម្រូវគាត់ទៅកាត់មកចាំអាវអីទៅឲ្យអាវចាគាត់ត្រង់អីសម្រាប់មានទំលៀកពេញមកបានណាអានឹងចង់និយាយថាដែលគិតមុនគេគឺសម្លៀកបំពាក់ហៅថាចេវរៈបច្ច័យ ទី2គ្រឿងឧបភោគបរិភោគបាយទឹកបាយទឹកលោកចំណៃជូនគាត់ទៅរៀបចំទៅធ្វើម្ហូបណាគាត់ចូលចិត្តជូនគាត់ហើយអ្វីទុកសម្រាប់គាត់បរិភោគសេនាសនៈបើគុកមានបន្ទប់រៀបបន្ទប់គាត់ឲ្យស្អាតទៅ តែបើមានលទ្ធភាពធ្វើកន្លែងឲ្យគាត់មួយដាច់ដលាយទៅមកបន្ទប់ទៅគាត់ទៅហើយបើគាត់នៅជាមួយយើងមកបន្ទប់មិនសមរម្យរៀបចំទៅរៀបឆ្នាំរៀបអីរៀបចំស្អីស្អីដាក់ឲ្យគាត់ឲ្យស្រួលសម្រាប់ជូនគាត់ហើយបើសិនជាបើកន្លែងគាត់សមរម្យហើយគាត់មានឯកបាទេបោកអ៊ីកបាលកំរាលព្រំកបាលជួយកបាលអីកបាលហ្នឹងឯងសេនាសនៈឬក៏អាសនៈតំណាងអាសនៈសេនាសនៈ ដល់ពុទ្ធិតតាមសម្រាប់ការរោគសម្រាប់ជួនគាត់នេះដែលកូនធ្វើជួនចំពោះលោកឪពុកអ្នកតាដែលប៉ុនប្រកបតែរឿងសម្រាប់ប្រគេនប្រសិនទៅឡែកធ្វើប្រមាណក៏ធ្វើទៅអានឹងអាត្មាគ្រាន់តែសំដែងបញ្ជាក់ពីរឿងបច្ច័យបួនៅពេលដែលកូនបានធ្វើយ៉ាងនេះឈ្មោះថាកូនបានតបចំពោះគាត់ដាក់បានទេ យើងប្រកបថាតើពីតូចមកម្ដាយទិញសម្លៀកបំពាក់ឲ្យយើងអស់ប្រមាណកំភ្លេចចាំបានទេពីសម័យមុនកណាត់សពុតរំកូនកាលពីកូនលោកអេះងាអេះងាប្រាជ្ញតើកណាត់នោះអស់ប្រមាណហើយបើសម័យនេះ វិញមានខោស៊ូស៊ូខោពឹកអាខោនោមគេណាតើអស់ប្រមាណដុំទម្រាំខ្លួនធំច្រើនណាស់អស់ច្រើនណាស់ណាស់បាយអស់ប្រមាណចានក្នុងម្នាក់តាំងពីតូចមកហើយយើងនិយាយពីទូចិត្តតាំងទឹកដោះអស់ប្រមាណលីតដែលហូរចេញពីទ្រូងម្ដាយវិញនិយាយយើងអត់ខោយើងនិយាយគាត់កាយមក បានមកប្រមាណចានគាត់មកចុះបានប្រមាណដងគាត់មួយទឹកឲ្យប្រមាណដងគាត់លៀមអឹកអឹកឲ្យប្រមាណដងនឹងនេះកន្លែងនេះគឺយើងត្រូវតបគាត់ទៅកូនត្រូវរៀបចំតបគាត់កន្លែងហ្នឹងដែរត្រូវតបតបគាត់រៀបចំកន្លែងឲ្យកូនសម្រាប់សម្រានការពីតូចនឹងជារៀបចំយ៉ាងម៉េចខ្លះនឹងឯងដែលត្រូវនិយាយមកឲ្យកូនត្រូវធ្វើត ធ្វើយ៉ាងដូចនេះណាព្រះអង្គទ្រង់ត្រាស់សម្ដែងថាយើងបានបំពេញតួនាទីជាកូនល្អព្រោះកូនល្អត្រូវមានសង្ឃហៈធម៌5យ៉ាងទី1កិច្ចការនៃសង្ឃវិសុទ្ធិត្រូវជួយកិច្ចការងារឪពុកម្ដាយទី2ត្រូវចិញ្ចឹមមើលថែទំនុកបម្រុងនឹងបច្ច័យបួននោះដែលរៀបរាប់មកហ្នឹងទួនាទីទី2ទី3ទំកល់ទំកើងបង្ត្រកូលឪពុកម្ដាយ ទំកល់ទំកើងបើគាត់ជាអ្នកមានសទ្ធាកូនត្រូវមានសទ្ធាបើគាត់ជាអ្នកមានសទ្ធាកូនត្រូវមានសទ្ធា
Bạn ăn thịt priêm đó mà, ăn thịt priêm đó mà, và ăn thịt mất với thịt priêm đó.
ដល់ពេលប្រកាសទៅលឺដល់បរិញ្ញាតាព្រៃហ្នឹងហើយដល់លឺដល់បរិញ្ញាតាព្រៃទៅប្រាប់ទូពរិជាបបិទ្ធពរិជាទូគង់លក់បានឃើញដំរីលក្ខណៈជាដំរីមង្គលអស្ចារ្យផងតាំងពីប្រមោយតាំងពីភ្លុកតាំងពីរៀងហុយចឹងចឹងទៅថោអស់មែនតើល្អជាដំរីមង្គលនេះទៀតដល់ពេលអញ្ចឹងពរិជាគ្រាន់ទៅលឺសពតិហ្មងពេញបតិទៅតាន់បានឃើញដំរីបងញញោមហើយសួរពរិជាហ្នឹងនៅណាគេព្រះសិរីបុត្រសជាបុត្រព្រះសិរីបុត្រ
Hai đồng bên chân ban chạm oi mò đầm rây nâng cuộn thể hiện nâng pram rồi. Hai oi bà rõng nẹ non tờ chạm đầm rây nâng. Pê lúc pram mô đi sát kron tờ khơi toát cả lên mà tớ khơi bà rõng nâng đăng thó. Bà rõng đi trung mật này là sao này dạ thà không oi pram nẹ là tây là pram kế non mà chạm kìa. Pê nâng pram mô đi sát chạm đang cất thả tam cầm lăng rồi bà pram mô đi sát đó. ពលអរទៅហ៊ានតប្រាំរយទឹកទៅជាផែនកបាដែរកម្លាំងរត់ដំរីក្នុងពេលនោះក៏មានកម្លាំងខ្លាំងដែរតតប្រាំរយនឹងអាចទំទឹកឲ្យទៅជាផែនកបាដែរប៉ុន្តែបើសិនជាយើងទំទឹកមនុស្សទាំងអស់នេះយើងនឹងធ្លាក់ទៅកាន់អបាយភូមិមានរូបដែលចុះនៅក្នុងនរូបមិនអាចនឹងមានពេលបានកើតជាមនុស្សដើម្បីសាងនៅបារមីតទៅទី អញ្ចឹងពេលនោះប្រពោធិសត្វអត់មានធ្វើអីទាំងអស់ពេលនោះមកដំរីមកគេចាប់ដើមរីមុនរីអីទៅព្រះពោធិសត្វក៏ទៅតាមទៅអត់មានបន្ទុកសរាយតតទេទៅដល់នគរពរិនសីញញោមពរិជាគ្រាន់តែតតខូចសពតីក្រៃលែងមែនតើអស់ចាណាស់សំបានបតីឲ្យគេតុបតែងគ្រឿងតុបតែងដំរីយោមណាស់ក្រាន់តែចង្កឹងកតម្លៃរាប់សែនកហាបណៈ ក្រាន់តែប្រដាប់ប្រដាតុបតែងភ្លុកកលៃក្រមោយអីស្អីសុទ្ធតែតម្លៃសែនសែនកហាបណៈអស់ចាណាស់ហើយពេលនឹងឯងបានឲ្យគេយកចំណីដល់មានឲ្យជារូបមកបរិភោគព្រះពោធិសត្វអត់បរិភោគអាហារទេដោយសារតែលោកគិតថាប្រយោជន៍អ្វីដល់ពិសក្តិយៈយុះចំពោះលោកតែម្នាក់ឯង មិនដែលខ្វាក់ភ្នែកមិនអាចស្វែងរកចំណីនឹងទឹកដែលខ្លួនឯងបានដូច្នេះព្រះអង្គមិនបរិភោគរយៈពេលមួយខែផឹកទឹកអត់បរិភោគអាហារមួយខែពេលនោះបានមកដំរីមានការព្រួយបារម្ភមានការព្រួយបារម្ភដល់ថ្ងៃ15កើតពេលនោះ បានទៅក្រាបទូលពរិជាថាឥឡូវបបមហាបបពុតព្រះសម្មតិទេមហានេះដ៏ចម្រើនពួកពរិជាហៅដំរីនោះគឺមហានេះពាក្យថាដំរីនឹងនេះកៈនឹងប្រែបាន២ប្រែថាដំរីផងប្រែថានេះផងនេះនេះកៈនឹងប្រែក្នុងសាស្ត្រថាប្រែថាប្រសើរប៉ុន្តែក្នុងសាស្ត្រក្នុងជាដកលោកពលថា ព្រះរាជាបបាទក្រុងពារាណសីហៅដំរីថាមហានាគជាសត្វដ៏ប្រសើរនៅក្នុងនគរដល់ពេលអញ្ចឹងព្រះរាជាមកសួរថាណែដំរីហេតុអីអ្នកមិនបរិភោគយើងឲ្យគេសម្រិតសម្រាញ់នៅចំណីដ៏មានឲ្យជារស់មកឲ្យអ្នកហេតុអីមិនបរិភោគយើងឲ្យទីសក្តិយៈយុះជាដំរីមង្គលមិនចាំនគរ គ្រឿងតុបតែងសរីរៈរបស់អ្នកតម្លៃរាប់សែនរាប់សែនកហាបណៈដ៏មានតម្លៃក្រៃលែងហើយអ្វីអ្នកមិនត្រេកអរពេលហ្នឹងព្រះពោធិសត្វតបថាបបិទ្ធព្រះសម្មតិទេតើឲ្យខ្ញុំព្រះអង្គបរិភោគនឹងត្រេកអរនៅទីសក្តិយៈយុះនេះបានដោយមិនដាច់ទៅព្រះអង្គមិនដាច់ទូព្រះបង្គំងងឹតភ្នែកទាំងគូមិនអាចស្វែងរកចំណីនៅខ្លួនឯងបាន ក្នុងពេលនេះទូបង្គំមិនដឹងថាមេត្តារបស់ទូបង្គំនឹងស្លាប់ឬក៏រស់នៅឡើយទេមេត្តាទូបង្គំច្បាស់ជាស្លាប់ដែលអត់ចំណៃនឹងទឹកដូចជាស្រះរីងស្ងួតមានដល់ប្រាំងដីប្រេះក្រហាយមេត្តាទូបង្គំនឹងដូចជាស្រះរីងប្រេះក្រហាយនេះរដូវប្រាំងដូច្នោះឯងព្រះអង្គតើឲ្យខ្ញុំព្រះអង្គលេបចូលយ៉ាងដូចម្តេចទៅព្រះអង្គនេះដំរីរៀបរាប់ ពេលនឹងព្រះរាជាលះឡើងដុកយោនឹកស្មានមិនដល់ថាសត្វដំរីសោះដែលមានធម៌កតញ្ញូចំពោះម្តាយរបស់ខ្លួននេះចំពោះម៉ែរបស់ខ្លួននេះពេលនឹងឯងព្រះរាជារំភើបពេលនឹងក៏ថាលែងចង់បានថាឲ្យជាដំរីបង្គុលអីទៀតណាមកដំរី អ្នកចូលដោះលែងនៅមហានាគដល់ប្រសើរនេះឲ្យទៅរកមេត្តារបស់គេវិញទៅឲ្យមកដំរីនឹងដោះលែងទៅ
ពេលហ្នឹងបរិជាឲ្យមកដំរីដល់លេខដំរីនឹងគ្រាន់តែបលែងតែញញោមហ្នឹងបោលសន្តោទៅរមតាយនេះតានេះមេមានតារួចចណាយញញោមអត់ចំណៃមួយខែទៅហើយបូមទឹកអំពីស្រះយកទៅស្រោចស្រពបច្ចុប្បន្នណៃហ្នឹងទូចិត្តថ្ងៃដល់ភ្លៀងធំបំផុតថ្ងៃដែលប្រពោធិសត្វបូមទឹកយកទៅលៀងបដាយនឹងគឺភ្លៀងពេញចម្ពោះទ្វីបទាំងអស់ ពេលនោះມັນយូរប្រមាណម្ដាយមេមានតារបស់ពុទ្ធិសាស្ត្រត្រូវអស់ជីវិតពេលនោះបរិជាតូចចិត្តតូចបតីព្រះអង្គថាជាកំហុសរបស់ព្រះអង្គធ្វើបន់7យប់7ថ្ងៃធ្វើបន់ឲ្យម្ដាយធ្វើបន់ឲ្យមេព្រះពុទ្ធិសាស្ត្រ7យប់7ថ្ងៃហើយក្នុងការនោះ ក៏បានឲ្យពួកអ្នកនគរនឹងឯងធ្វើការគោរពព្រះពោធិសត្វថាជាសត្វដ៏ប្រសើរដែលមានធម៌កតញ្ញូចំពោះមេត្តារបស់ខ្លួនជាគំរូនៃមនុស្សនៅពេលនោះព្រះពោធិសត្វអស់ជីវិតព្រះរាជាឲ្យទៅធ្វើបុណ្យ7យប់7ថ្ងៃឲ្យធ្វើរូបសំណាកដំរីនឹងទុកសម្រាប់មនុស្សនៅក្នុងនគរនោះទៅគោរពបូជា អូអចារ្យនេះខ្ញុំគិតមើលនេះប្រពោធិសត្វណាស់ព្រោះតែកតញ្ញូហើយក្នុងពេលនោះសាងអាស្រមទាំង506សម្រាប់តាបោះដែលទៅសម្រាប់នៅទីនោះទៀតនេះពរិជាជ្រះថ្លារតនៈនឹងអញ្ចឹងលើករឿងនេះមកថាព្រះពោធិសត្វបើទោះជាពរិជាចាប់ក៏ដោយទុកចិត្តអត់ចំណៃខ្លួនឯងដើម្បីយកខ្លួននោះទៅបម្រើម្ដាយវិញប៉ុន្តែអកុសលមិនបានបម្រើយូរ តែលើករឿងនេះមកចង់បញ្ជាក់ថាភាពកតញ្ញូរបស់ព្រះពោធិសត្វនឹងអស្ចារ្យក្រៃលែងណាស់អានោះនៅក្នុងជាពោធិសត្វសូម្បីព្រះអង្គត្រាស់ដឹងហើយក្នុងវសាទី7ព្រះអង្គយាងទៅប្រោះពុទ្ធមេត្តានៅឋានតាវត្តឹងរហូតដល់មេត្តាបានសម្រេចអកាយសិក្ខីបុគ្គលប្រោះពុទ្ធបិតាក៏បានសម្រេចអកាយសិក្ខីបុគ្គលប្រោះពុទ្ធបិតាក៏បានសម្រេចអនាគាមី សម្ដែងព្រះធម៌ទី3ព្រះពុទ្ធបិតាបានសម្រេចជាព្រះអរហន្តបានប្រំពីថ្ងៃទៅព្រះបាទសិរីសុទ្ធោទនៈបរិនិព្វានទៅបរិនិព្វានហើយព្រះអង្គទៅបូជាថ្វាយព្រះភ្លើងផ្ទាល់ផ្ទាល់ព្រះហស្តព្រះអង្គទៀតនេះដែលព្រះអង្គជាព្រះពុទ្ធព្រះអង្គបំពេញកិច្ចកតញ្ញូជាកូនល្អសូមបីព្រះអង្គជាព្រះពុទ្ធហើយអញ្ចឹងសូមឲ្យញាតិញោមនឹងអនុមោទនាជាមួយកូនឧបាសិកានេះទី ទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនាដែលគាត់បានធ្វើនោះគឺធ្វើទៅតាមប្រពុតហើយដែលការបានធ្វើហើយគឺជាអ្នកបានសម្រេចអានិសង្សដ៏ក្រៃលែងក្នុងអនាគតជាតិនឹងបានទួមប្រពុតស្ដាប់ពធបានសម្រេចមគ្គផលសូមអនុមោទនាចង្ការសម្ដែងធម៌ទេសនាក៏ប៉ុណ្ណឹងចុះហើយក៏គឺជាតែតឹងទៅតឹងទៅ ឯងយើងចេះតែតឹងទ្រូងទៅតឹងទ្រូងទៅដែរតឹងប៉ុណ្ណឹងចុះអញ្ចឹងសូមសម្មាប្រមូលបុណ្យកុសលទាំងអស់នៅក្នុងថ្ងៃនេះទាំងធម្មទានទាំងវិសទានជួនចំពោះឧបាសិកាទេធីដែលកំពុងតែមានអាពាធមានជំងឺពេលនេះ ដោយអំណាចនេះបុកវិច័យគួនជាកិច្ចទីឃីយុវវត្តនៈមង្គលចម្រើនជន់ជួងឧបាសិកានេធិនេះសូមឧបាសិកាបានជាសះស្បើយចាក់រោបានជន់រំលីយុគយឺនយូរជាងរយឆ្នាំដើម្បីជាមរុកដល់កូនចៅបងប្អូនតទៅមួយចំណែកសូមឧទ្ទិសជូនដល់ញោមបាសកធានេបាសិកាពិសុទ្ធំបាសិកាឡាវលឿមនិងឧបាសិកាម៉ានួត ប្រកបជាគ្រប់សម្ដានរបស់ម្ចាស់ទានទាំងអស់ជាពិសេសសូមចែកជូនបុណ្យដល់ញាតិញោមទាំងអស់ដែលខំអង្គុយស្ដាប់ធម៌ធ្វើមុខជូនខ្លះធ្វើមុខឯងខ្លះធ្វើមុខវិញខ្លះមួខ្លះអត់ខ្លះសើចខ្លះញញឹមខ្លះញញែមខ្លះខ្លះការីខ្លះខ្លះការប្រគួនខ្លះការចំបីមកទាំងអស់នឹងប្រុសស្រីចាស់មេញសូមអនុមោទនាបុណ្យបានសម្រេចពុទ្ធពរមួយសម្បត្តិ3 មនុស្សទេវតាព្រះនិព្វានញាតិញោមអាត្មាពលសម្បត្តិណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនា
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.